សរងជាជនជាទីមេត្រីបើតាមលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីដែលបានណែនាំព័ត៌មាន Fresh News ទៅទូទាំងនៅរសៀលថ្ងៃទី7ខែកញ្ញាឆ្នាំ2022បានឲ្យដឹងថាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានកែសម្រួលការប្រជុំនៃការចេញទៅបំពេញបេសកកម្មនៅអាមេរិកនិងសាធារណរដ្ឋគុយបេ ស <lad> ម្ដ <Lust> េច <trakkas> ឌីជុហ <translations> <Kate> ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានកែសម្រួលការបរិឆេទទីកាអញ្ជើញដឹកនាំគណៈប្រតិភូជាន់ខ្ពស់កម្ពុជាទៅបំពេញបេសកកម្មនៅក្រៅប្រទេសខណៈសមាជិកគណៈប្រតិភូគឺនៅដដែលនេះបើតាមលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីដែលបណ្ដឹងប៉ដាមៀន Fresh News ទទួលបាននៅរសៀលថ្ងៃទី7ខែកញ្ញាឆ្នាំ2022ការបរិឆេទដែលត្រូវបានកែសម្រួលនោះរួមមាន មួយការបរិឆេទទីកាអង្គការអន្តរជាតិចូលរួមកិច្ចពិភាក្សាទូតទៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិលើកទី77នៅទីស្តីការអង្គការសហប្រជាជាតិនីទីក្រុងញូវយ៉កសហរដ្ឋអាមេរិកត្រូវបានកែសម្រួលពីថ្ងៃទី19ដល់ថ្ងៃទី25ខែកញ្ញាឆ្នាំ2022មកថ្ងៃទី21ដល់ថ្ងៃទី23ខែកញ្ញាឆ្នាំ2022វិញ ២ការបរិឆាននីកាអញ្ជើញបំពេញទស្សនកិច្ចផ្លូវការនៅសាធារណរដ្ឋកុយបាត្រូវបានកាយសម្រុបពីថ្ងៃទី25ដល់ថ្ងៃទី29ខែកញ្ញាឆ្នាំ2022មកនៅថ្ងៃទី23ដល់ថ្ងៃទី25ខែកញ្ញាឆ្នាំ2022វិញ 1ទី3កិច្ចប្រជុំការប្រឹក្សានិកាយអន្តរជាតិចូលរួមគោរពវិញ្ញាណអ្នកខណ្ឌឯកឧត្តម AB Sinsu អតីតនាយករដ្ឋមន្ត្រីជប៉ុននៅទីក្រុងតូក្យូប្រទេសជប៉ុនត្រូវបានរៀបសាដូចដែលគឺនៅថ្ងៃទី26ដល់ថ្ងៃទី28ខែកញ្ញាឆ្នាំ2022